ជំរាបសួរពុកម៉ែជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីផលិតផលមួយចំនួនដែលមានលក់នៅក្នុងផ្សារទំនើប Daily Gourmet របស់យើងដែលមានទីតាំងស្ថិតនៅក្នុងបូរីទីលាងតោះបងប្អូនទៅមើលផលិតផលនៅក្នុងផ្សារទំនើប Daily Gourmet ទាំងអស់គ្នា ប្រភេទផលិតផលរបស់យើងមានដូចជាប្រភេទក្រដាសជូតមាត់ស្ងួតនិងប្រភេទក្រដាសជូតមាត់សើមនិងប្រភេទក្រដាសជូតមាត់ផ្សេងផ្សេងទៀតនេះគឺជាប្រភេទសាប៊ូយើងមានជាប្រភេទសាប៊ូទឹកសាប៊ូម្សៅទឹកក្រអូបនិងសាប៊ូលាងចាននេះគឺជាប្រភេទសម្លេងអនាម័យសម្រាប់ស្ត្រីនិងខោទឹកនោមសម្រាប់ទារកដែលមានគុណភាពល្អនិងតម្លៃសមរម្យនេះគឺជាប្រភេទគ្រឿងទេសសម្រាប់បងបងជាចុងភៅជាមេផ្ទះជាដើមហើយប្រភេទគ្រឿងទេសរបស់យើងមានដូចជាទឹកម្ទេសទឹកត្រី ទឹកសៀងទឹកប្រេងខ្យងនិងគ្រឿងទេសផ្សេងផ្សេងៗជាច្រើនមុខទៀតនេះគឺជាខាងផ្នែកភេសជ្ជៈមានដូចជាទឹកសុទ្ធស្រាស្រាបៀរស្រាក្រហមនិងភេសជ្ជៈបើកម្លាំងជាច្រើនមុខទៀតយើងមានជាប្រភេទកាហ្វេកញ្ចប់កាហ្វេកំប៉ុងកាហ្វេសុខភាពនិងតែសុខភាពនិងប្រភេទកាហ្វេច្រើនជម្រើសទៀតផង នេះគឺជាប្រភេទនំដែលមានជាប្រភេទនំកញ្ចប់នំកំប៉ុងគ្រាប់ធញ្ញជាតិនិងនំផ្សេងផ្សេងជាច្រើនមុខទៀតនេះគឺជាផ្នែកថែសម្រស់សម្រាប់បងប្អូនស្ត្រីនិងបុរសដែលមានដូចជាទឹកអប់សាប៊ូកក់សក់សាប៊ូអប់សាប៊ូដោះខ្លួនលេលាបខ្លួនហ្វូមដោះមុខនិងប្រភេទផលិតផលជាច្រើនមុខទៀតពីផ្សារទំនើប Daily Gourmet ក៏មានការលក់បញ្ចុះតម្លៃទៅលើផលិតផលជាច្រើនប្រភេទផងដែរដូច្នេះសូមពុកម៉ែបងប្អូនកុំភ្លេចមកជាវនៅទំនិញពីខាងផ្សារទំនើប Daily Gourmet របស់យើងទាំងអស់គ្នា។